ក្រោយពីកូនៗទាំងអស់គ្នាបានសិក្សាទៅលើខ្លឹមសារមេរៀនក៏ដូចជាបានធ្វើលំហាត់ជាមួយអ្នកគ្រូចាហើយអ្នកគ្រូក៏បានធ្វើជាមេរៀនសង្ខេបជូនកូនៗទាំងអស់គ្នាហើយចាអញ្ចឹងឥឡូវនេះអ្នកគ្រូចង់ដឹងថាតើកូនៗបានចេះចាំមេរៀនបានកម្រិតណាចាអញ្ចឹងអ្នកគ្រូមានលំហាត់អនុវត្តឲ្យកូនទាំងអស់គ្នាធ្វើណាចាអញ្ចឹងកូនៗទាំងអស់គ្នាយកក្តារឈ្នួនហើយនឹងហ្វឺតមកទាំងអស់គ្នាមកកូនដើម្បីយើងធ្វើលំហាត់ជាមួយអ្នកគ្រូចាតោះអញ្ចឹងអ្នកគ្រូនឹងអានកិច្ចលំហាត់ឲ្យកូនៗទាំងអស់គ្នាស្ដាប់សិនកូនណាចាលំហាត់អនុវត្តចូលបំពេញចន្លោះខាងក្រោមឲ្យបានត្រឹមត្រូវចាសម្រាប់ចិត្តពេលវេលា3ផ្ទៃពោះគម្លាតចាអញ្ចឹងពាក្យក្នុងនេះទាំងអស់នេះអ្នកគ្រូឲ្យកូនទាំងអស់គ្នាមកបំពេញនៅក្នុងចន្លោះចាឥឡូវអ្នកគ្រូអានឲ្យកូនស្ដាប់សិនកូនណាការពន្យាកំណើតគឺជាការចុចមិនទាន់ចង់បានកូនក្នុងចុចមួយដើម្បីឲ្យការមានចុចមួយទៅការមានផ្ទៃពោះមួយទៀតមានចុចសមស្របយ៉ាងតិចចុចឆ្នាំចាអញ្ចឹងកូនៗទាំងអស់គ្នាអាចធ្វើបានទេកូនចាអ្នកគ្រូបានដកស្រង់ចេញមកពីក្នុងសៀវភៅដែលយើងកំពុងដែលយើងបានសិក្សាអំបញ្ញមិញហើយកូនណាចាតោះឥឡូវចាប់ដើមទាំងអស់គ្នាចាការពន្យាកំណើតគឺជាការអីកូនចាគឺជាការសម្រេចចិត្តចាសម្រេចចិត្តចាការពន្យាកំណើតគឺជាការសម្រេចចិត្តមិនទាន់ចង់បានកូនក្នុងអីកូនចាក្នុងវេលាមួយពេលវេលាមួយចាដើម្បីឲ្យការមានអីកូនចាមានផ្ទៃពោះចាមានផ្ទៃពោះមួយទៅការមានផ្ទៃពោះមួយទៀតមានអីកូនចាគឺមានគម្លាតចាគម្លាតសមស្របយ៉ាងតិចចាយ៉ាងតិចប៉ុន្មានកូនចាយ៉ាងតិច3ឆ្នាំចាប៉ាកែមែនកូនធ្វើបានត្រូវណាចាតោះឥឡូវអ្នកគ្រូអានឡើងវិញជូនកូនណាចាការពន្យាកំណើតគឺជាការសម្រេចចិត្តមិនទាន់ចង់បានកូនក្នុងពេលវេលាមួយដើម្បីឲ្យការមានផ្ទៃពោះមួយទៅការមានផ្ទៃពោះមួយទៀតមានគម្លាតសមស្របយ៉ាងតិច3ឆ្នាំទាំងអស់គ្នាអានលំហាត់អនុវត្តជាមួយអ្នកគ្រូទាំងអស់គ្នាកូនណាតោះលំហាត់អនុវត្តចូលបំពេញចន្លោះខាងក្រោមឲ្យបានត្រឹមត្រូវសម្រាប់ចិត្តពេលវេលា3ផ្ទៃពោះគម្លាតការពន្យាកំណើតគឺជាការសម្រេចចិត្តមិនទាន់ចង់បានកូនក្នុងពេលវេលាមួយដើម្បីឲ្យការមានផ្ទៃពោះមួយទៅការមានផ្ទៃពោះមួយទៀតមានគម្លាតសមស្របយ៉ាងតិច3ឆ្នាំចាក្រោយពីកូនៗទាំងអស់គ្នាបានសិក្សាទៅលើមេរៀនចប់សពគ្រប់អស់ហើយចាអញ្ចឹងកូនៗទាំងអស់គ្នាត្រូវកត់មេរៀនណាចូលនៅក្នុងសៀវភៅវិទ្យាសាស្ត្រកូនឲ្យបានគ្រប់គ្នាឲ្យបានត្រឹមត្រូវចាដោយប្រើប៊ិចក្រហមប៊ិចខៀវនិងប្រើបន្ទាត់គូសឲ្យបានស្អាតចាអញ្ចឹងពេលដែលកូនទាំងអស់គ្នាកត់រួចហើយកូនទាំងអស់គ្នាត្រូវថតមេរៀនជូនទៅលោកគ្រូអ្នកគ្រូរបស់កូន
កូនចាហើយពេលថតដូចគ្នាដែរសូមកូនថតឲ្យបានស្អាតកូនណាចាក៏មានកិច្ចកាត់ផ្ទះដើម្បីឲ្យកូនអនុវត្តបន្ថែមដែរកូនណាចាអញ្ចឹងកិច្ចកាត់ផ្ទះ1តើការពន្យាកំណើតមានន័យដូចម្ដេចចាទី2តើការពន្យាកំណើតផ្ដល់ប្រយោជន៍អ្វីខ្លះចាអញ្ចឹងមាន2សំណួរកូនណាចាអញ្ចឹងអ្នកគ្រូសូមអានម្ដងទៀតកិច្ចការផ្ទះតើការពន្យាកំណើតមានន័យដូចម្ដេចទី2តើការពន្យាកំណើតផ្ដល់ផលប្រយោជន៍អ្វីខ្លះចាអញ្ចឹង2សំណួរនេះកូនត្រូវកត់ចូលទៅក្នុងសៀវភៅកិច្ចការផ្ទះឲ្យបានត្រឹមត្រូវទាំងអស់គ្នាកូនណាចាអញ្ចឹងពេលដែលកូនកត់កិច្ចការផ្ទះហើយគឺកូនត្រូវធ្វើកិច្ចការទាំងនោះកិច្ចការផ្ទះនោះឲ្យបានត្រឹមត្រូវចាបន្ទាប់ពីកូនធ្វើកិច្ចការហើយគឺយកទៅជូនលោកប៉ាអ្នកម៉ាក់របស់កូនឬក៏អាណាព្យាបាលដើម្បីពិនិត្យហើយចុះហត្ថលេខាក្រោយពីកូនលោកប៉ាអ្នកម៉ាក់ចុះហត្ថលេខាហើយកូនទាំងអស់គ្នាត្រូវថតកិច្ចការផ្ទះនោះជូនទៅលោកគ្រូអ្នកគ្រូរបស់កូនចាអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងធ្វើបានល្អណាចាហើយតាក់ទងជាមួយនឹងអ្នកគ្រូក៏សូមផ្ដាំផ្ញើឲ្យកូនទាំងអស់គ្នាខិតខំសិក្សាបន្ថែមនៅផ្ទះកូនណាត្រូវអានសៀវភៅឲ្យបានច្រើនចារំលឹកមេរៀននិងធ្វើលំហាត់ផ្សេងចាហើយមួយទៀតដែរគឺតាក់ទងជាមួយនឹងសុខភាពអនាម័យសូមឲ្យកូនទាំងអស់គ្នាថែរក្សាសុខភាពឲ្យបានល្អញ៉ាំអាហារឲ្យបានគ្រប់គ្រាន់ចាហើយគេងឲ្យបានគ្រប់គ្រាន់ដូចគ្នាចាហើយជាពិសេសគឺកូនត្រូវតែសម្អាតខ្លួនប្រាណដោយការលាងដៃជាមួយនឹងសាប៊ូឲ្យបានញឹកញាប់ឬក៏កូនអាចលាងជាមួយនឹងអាល់កុលឬក៏កោះជែលហើយពេលដែលកូនធ្វើដំណើរទៅខាងក្រៅគឺកូនត្រូវតែពាក់ម៉ាស់ជាប្រចាំកូនណាហើយពាក់ឲ្យបានត្រឹមត្រូវចាអញ្ចឹងអរគុណកូនទាំងអស់គ្នា